អើយវារាប់ឆ្នាំបានមកផ្ទះម្ដងបើខិតចូលតិចតួចវាមើលមិនដឹងទេ មែនទេបងខ្ញុំចាំច្បាស់បកគោចាស់របស់ខ្ញុំគឺនៅចំដល់ថ្មនោះហើយឥឡូវមិនបានមកខិតដល់នេះចឹង ហើយនិយាយនឹងឯងមានផោះតាងអត់ហ៎ភ្នែកឯងនឹងមានឃើញអញលើកលបងកោះយកដីឯងអត់ហើយឯងតាណាទៀតអី ទៅផ្ទះហុងផ្លែទៅ ដើរលេងរហូតឯងអាស្នាមចាស់អត់តន់ដល់លុបផងឯងចង់ទៅថែមស្នាមថ្មីមកប្រហែលទៀត ព្រោះទៅតាមផ្លែទៅតិចទៅមកវិញលេង អានេះ អឺហើយមកការពារនៅណា ក្នុងអីបង ឯងភ្លេចទៅ អាកានអានេះមើលបោះសិនមកអា គេយកតែ នេះបើខិតបកគោលបងចូលទីកូន កោគេហ្នឹងហើយ អើយវារាប់ឆ្នាំបានមកផ្ទះម្ដងបើខិតចូលតិចតួចវាមើលមិនដឹងទេ យកឡៃអី អើ ប៉ាអូនឯងមើលបកគោលបងយើងរៀងដូចប្លែកអត់ មែនតាបងខ្វាយមែន រៀងដូចចូលក្នុងដល់ហើយ អីដូចចូលដីយើងដល់ហើយនេះ អាកាន បាទហើយ បើយើងប្រខិតគោលលបងចូលតិចទៀតមិនដែរកូន ការទេតែจะស្អីដឹងណា អញថាមិនដឹងទេរាប់ឆ្នាំមិនទាន់មកផ្ទះម្ដងផង អឺឯងចង់ខាត់ចូលតិចទេ អើ តោះអីតោះតោះ ចាមកកលបងយើងដល់អត់សូវស្រួលមែនតើនេះ អឺហោសួងងំគាត់ទីមើលកាន់ជ្រុលទេតានេះបងអើយបងបង គេស្អី ខ្ញុំមានអារម្មណ៍ថាបកគោលបងដូចខាត់ចូលដៃខ្ញុំខ្លាំង ហើយចុះបងមិនដឹងអូនបងមិនមែនដេកយាមបកគោលបងអូនឯងណា មែនទេបងខ្ញុំចាំច្បាស់បកគោចាស់របស់ខ្ញុំគឺនៅចំដល់ថ្មនោះហើយឥឡូវមិនបានមកខិតដល់នេះចឹង ស្អីអូនឯងនិយាយមិនចឹងហើយបងតែមិនទៅដឹងបកគោលបងអូនឯង បងខ្ញុំមិនមែនចោតបងឯងទេតែបកគោលបងនេះខិតចូលដៃខ្ញុំខ្លាំងណាស់ណាមកសាមុនខ្ញុំឃើញមួយសាយតែខ្ញុំអត់មាត់ទេខ្ញុំខ្លាចថាខ្ញុំនឹងច្រឡំតែលើកនេះមិនមែនច្រឡំទេបងគឺបងឯងប្រខិតចូលហ្មង ហេស្អីហើយនិយាយចឹងឯងកំពុងកចោតបងឯណាហ៎ហើយចង់ថាបងនឹងលួចប្រខិតបកគោលបងយកដីឯងមែនហើយអត់ដែរនៅផ្ទះទេឯងរាប់ខែរាប់ឆ្នាំបានឯងមកផ្ទះម្ដងហើយឯងមកចោតអញឯងបកគោលបងឯងនៅតែនឹងអញទៅធ្វើស្អីបកគោលបងឯងឯងវិញខ្លួនឯងទេ ខ្ញុំចាំច្បាស់ណាបកគោខ្ញុំគឺស្មើនឹងដើមនោះហើយឥឡូវបកគោមកនៅក្នុងនេះឲ្យដើមនៅក្រៅ ហើយនិយាយនឹងឯងមានផោះតាងអត់ហ៎ភ្នែកឯងនឹងមានឃើញអញលើកលបងកោះយកដីឯងអត់ ទោះបីខ្ញុំអត់ឃើញបងឯងអ្នករំកិលផ្ទាល់ភ្នែកក៏ដោយតែខ្ញុំកើតដល់នឹងតាំងពីទូចដីខ្ញុំលបងខ្ញុំប៉ុណ្ណាគឺខ្ញុំស្គាល់ច្បាស់អត់អីទេបើបងឯងប្រកាច់អញ្ចឹងចាំខ្ញុំយកផតាំងឲ្យមើលបាទអូនឯងទៅហៅមេភូមិតិចហ្នឹងបងយកប្លង់ឲ្យគាត់មកជួយវាស់វែងឲ្យហ្មង គិតមិនហើយយើងហើយ ក្នុងនាមពូជាមេភូមិរឿងការទំនាស់ដីធ្លីហ្នឹងពូមិនដឹងថាអ្នកណាខុសអ្នកណាត្រូវទេពូបាទត្រឹមតែការសមោះសមួរក្មួយទាំងពីរបើក្មួយមិនត្រូវរើគ្នាតើហៅសូរយោដីមកវាស់វែងបាទដឹងថាអ្នកណាខុសអ្នកណាត្រូវមកដែរចៅគាត់ថាគាត់ហ្នឹងលួចខិតព្រំដី របស់ប្អូនឯង ចា តើប្អូនមានអ្វីជាសំអាងដែលចោទថាគាត់នេះលួចខិតព្រំដីនេះ ចាពូដីខ្ញុំមានប្លង់ត្រឹមត្រូវហើយខ្ញុំមិនមែនចេះតែចោតគាត់តែផ្ដាស់ទេពូដីខ្ញុំនៅនឹងតាំងពីទូចខ្ញុំគ្រាន់តែកលេចឆាច់ខ្ញុំដឹងហើយថាគាត់មិនកើឬក៏អត់ហើយឥឡូវសួរថាបើគាត់នេះគាត់ហ៊ានយកប្លង់មកដាក់លើអត់មកវាស់វែងទាំងអស់គ្នា ឥឡូវគាត់មានប្លង់គ្រប់គ្រាន់ហើយណាប្លង់ស្នេហ៍យកចេញមកបើមានដែរយកចេញមកដើម្បីឲ្យជំនាញគេវាស់វែងដឹងណាខុសណាត្រូវហើយ ប្លង់ខ្ញុំនៅធនាគារនោះបងខ្ញុំយកមកមិនកើត បងប្លង់ស៊ីននៅធនាគារក៏ដោយក៏មានអាកុបពីដែរបងគ្រាន់តែឲ្យជំនាញគេមើលក្បាលដីបងឯងប្រហែលអីប្រហែលទេបង អូនបងមិនចេះទេណាទៅយកមិនបងមិនដឹងពុកពីអាស៊ីនអីមិនមិនផងពួកបងយកទៅដាក់ធនាគារអស់ហើយ អត់អីទេបងបងឯងថាមិនកាត់ពួកយើងមានដាក់ពាក្យប្តឹងទៅតុលាការអត់អីទេពូមេភូមិហើយជាដោះស្រាយគ្នាមិនកើតទេ អេមីអូនចាំបាច់ដល់តឡាការអូនយើងអ្នកចិត្តខាងគ្នាយើងដោះស្រាយគ្នាតែហ្នឹងទៅកុំឲ្យញ៉ៃញ៉ៃវែងឆ្ងាយអីច្រើន ហ្នឹងហើយបងហ្នឹងហើយ ហើយម្យ៉ាងទៀតបងក៏មិនដឹងដែររឿងលបងរឿងអីហ្នឹងហ៎ព្រោះថ្ងៃមុនប្រហែលបែបអីអូអាយើងឲ្យគេចាក់ដីហ៎ ចាក់ដី ប្រហែលគេចាក់ដីហើយប្រហែលជាលបងវាខិតចូលអីទៅឥឡូវចេះទៅអីប្អូនឯងឲ្យគេទៅវាស់វែងវាស់អីមើលឲ្យត្រឹមត្រូវវិញទៅហើយបញ្ចប់រឿងត្រឹមហ្នឹងហ្មងទៅមិនបាច់វែងឆ្ងាយអីដល់ណាដល់ណីទេ ខ្ញុំក៏អត់មានចង់វែងឆ្ងាយដែរបងតែរឿងដីនេះហាខ្ញុំអត់ដឹងថាបងច្រឡំឬក៏បងបន្លំទេតែខ្ញុំគ្រាន់ចង់ប្រាប់បងឯងចាអាចង់បានរបស់គេហ្នឹងណាបងវិបាកប្រកម្មណាជួងកាលវាធ្លាក់ដល់កូនចៅបងឯងទៀតបងអ្នកណាក៏គេស្រឡាញ់ទ្រព្យសម្បត្តិរបស់គេដែរបើសុកសុកគេមកបំពេញអញ្ចឹងសួរថាបងឯងព្រមទេបងឯងសុកចិត្តអត់ប្រកាសជាអត់ដូចតែគ្នាស្រួលមិនស្រួលលើសខ្ញុំផង ហ្នឹងហើយស្នេហ៍អើយយ៉ាងណាក៏យើងរស់នៅចិត្តខាងជាមួយគ្នាដែរយើងកុំអាតបទីបន្តួចហ្នឹងយើងមើលមុខគ្នាមិនត្រង់បើស្នេហ៍ឯងខុសស្នេហ៍ឯងកែទៅណាព្រោះអាសន្នអង្គក្រយប់លុបអីមានតែអ្នកចិត្តខាងយើងហ្នឹងទេហើយមកអូនកុំកាន់ស្នាអីព្រោះគាត់ដឹងខ្លួនខុសហើយ ចាអត់អីទេពូអរគុណច្រើនណាស់ពូនិយាយទៅខ្ញុំក៏មិនស្អប់គុំគួនអីដែរបើសិនតែគាត់ដឹងខុសកែហើយព្រោះយើងសិលអ្នកស្រុកអ្នកភូមិមួយគ្នាដែរទេពូចាអញ្ចឹងអត់មានអីទេពូអរគុណម្ដងទៀតខ្ញុំពួក បាទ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  ចឹង